ម៉ូតផ្ទះតូចតូចនេះពេលដែលគាត់ធ្វើឲ្យគឺថាមានរូបរាងស្អាតប្លែកខ្លាំងមែនទែនហើយនិយាយទៅម៉ូតផ្ទះគឺថាប្លែកខ្លាំងណាស់ទុំទៅលើកទី1ដែរដែលបានឃើញគេធ្វើផ្ទះចេញមកអញ្ចឹងណាឥឡូវចង់ដឹងថាម៉ូតផ្ទះនេះប្លែកមិនតំទស្សនាការធ្វើម៉ូតផ្ទះពួកគេទាំងអស់គ្នាអូនិយាយទៅការធ្វើប្រកួតគឺគាត់អត់មានតែប្រើឧបករណ៍អីធំធំទេគាត់ប្រើតែឧបករណ៍តូចតូចទេព្រោះថាគាត់ធ្វើនេះគឺថាធ្វើមកផ្ទះតូចអញ្ចឹងគាត់ប្រើឧបករណ៍តូចឥឡូវគាត់ចាក់សាបន្ទាប់គាត់ចាក់សាគាត់ចាប់ដើមមើលតឡើងទៅសម្ដងហើយនិយាយទៅការធ្វើប្រកួតស្ទើរមានបច្ចេកទេសមានតិចនិចរបស់គាត់ណាគាត់មានជាធ្វើឲ្យតែហើយតែបដៃប៉ុន្តែគាត់ថាមកផ្ទះនេះគឺថាពេលដែលគាត់ធ្វើឲ្យគឺថាប្លែកណាប្លែកខ្លាំងមែនទែននិយាយទៅខ្ញុំមានដឹងនិយាយថាម៉េចគឺថាផ្ទះនេះគឺថាវាប្លែកមែនប៉ុន្តែធ្លាប់តែឃើញផ្ទះរដងក៏ធ្វើចេញមកគឺថាភ្លឹងភ្លឹងប៉ុន្តែអាមួយផ្ទះគឺថាប្លែកណានេះឥឡូវក៏ចាប់ដើមចាក់វាម្ដងចាក់ធ្វើពុំហើយក៏ចាប់ដើមចាក់ស៊ីម៉ងចូលតាមពុំហ្នឹងហើយនិយាយទៅផ្ទះនេះគឺថាគាត់ប្រកែរោគំនិតក្នុងការធ្វើទៀតមួយផ្ទះនេះគឺថាជាធម្មតាធ្លាប់តែឃើញគេធ្វើផ្ទះគឺថាវារួមគ្នាអញ្ចឹងមែនប៉ុន្តែគេមានប្រឡោះសម្រាប់ចេញចូលប៉ុន្តែអាមួយផ្ទះនេះគឺថាគេធ្វើឲ្យគឺថាប្លែកមែនទែនញាក់យល់អាប្រឡោះអាកន្លែងគេចាក់អាចជាចាក់បេតុងមិញអាប្រឡោះហ្នឹងញាក់យល់ថាកន្លែងគឺគេធ្វើសម្រាប់ដាក់អីប៉ុន្តែអាកន្លែងនេះខ្ញុំដឹងថាគេធ្វើជាបន្ទប់ហើយឥឡូវក៏ចាប់ដើមទៅរៀបឥដ្ឋក៏ចាប់ដើមដាក់នេះដាក់ទ្វារដាក់អីចឹងអូ my god បន្ទាប់មកក៏ចាប់ដើមចាក់សាបឡើងមកតង់ទៀតហើយនិយាយទៅការធ្វើប្រកួតគឺថាគាត់ប្រកែរោគំនិតធ្វើម៉ូតផ្ទះតូចៗថ្មីខ្លាំងមែនទែនគាត់មិនធ្វើតែម៉ូតផ្ទះដដែលណាគឺថាម៉ូតផ្ទះដែលគាត់ធ្វើគឺថាថ្មីខ្លាំងមែនទែនប្លែកទៀតប៉ុន្តែម៉ូតផ្ទះនេះគឺកាន់តែប្លែកទៀតនិយាយទៅអូទំតលើកទី1ដែលបានឃើញម៉ូតផ្ទះគេចេញមកប្លែកបែបនេះប៉ុន្តែខ្ញុំនៅតែឆ្ងល់តែអាប្រឡោះវែងខាងនេះអាប្រឡោះហ្នឹងគេធ្វើសម្រាប់ដាក់អីខ្ញុំឆ្ងល់ដែរប៉ុន្តែអានេះគេធ្វើជាបន្ទប់គឺថាវាត្រូវហើយប៉ុន្តែបន្ទប់គេអត់ដឹងចដើគេឡើងតាមណាទៀតខ្ញុំឆ្ងល់ដែរអាបន្ទប់ទី2ហ្នឹងគេចដើគេឡើងតាមណារួចខ្ញុំឆ្ងល់ដែរធ្វើចេញមកមានចដើអាបន្ទប់ដូចថាខាងនេះហ្នឹងអាហ្នឹងគេដាក់អីគេខ្ញុំឆ្ងល់ដល់បងប្អូនមានបងប្អូនអត់ដឹងចាំជួយ comment ប្រាប់ខ្ញុំតិចមើលឥឡូវក៏ចាប់ដើមលាបថ្នាំក៏ចាប់ដើមលាបថ្នាំឲ្យវាមានរូបរាងប្លែកស្អាតតិចចឹងអូនេះនិយាយទៅគឺថាប្លែកខ្លាំងមែនទែនហើយផ្ទះនេះគឺថាមានចដាឡើងទៅបន្ទប់ទី2ហ្នឹងផ្ទះនេះនិយាយទៅប្លែកមែនប្រុសម្នាក់នេះចេះធ្វើបណ្ដោយហ្នឹងធ្វើមកផ្ទះអត់មានចដាឡើងទៅបន្ទប់ទី2ផងហើយបន្ទប់អាខាងនោះអាវែងខាងនោះញ៉ាក់ដឹងថាគេធ្វើសម្រាប់ដាក់អីទេមើលទៅគេធ្វើវែងឡើងខ្ពស់ទៅបើបន្ទប់នេះអាហ្នឹងគឺជាបន្ទប់សម្រាប់យើងគេងសម្រាប់យើងអីឯងតែបន្ទប់ខាងនោះញ៉ាក់ដឹងថាគេធ្វើសម្រាប់ដាក់អីទេមើលប្លែកខ្លាំងមែនទេណាអូនិយាយទៅបកែរោគំនិតក្នុងការច្នៃប្រឌិតខ្លាំងមែនទេនេះឥឡូវក៏ពោចាប់ដើមផាត់ពណ៌ចាក់សាច់ចាក់អីនេះអូ my god បងប្អូននិយាយទៅអូមានប្អួយគេទេប្អួយគេស្តែដាក់អូ my god ស្អាតប្លែកណាតែខ្ញុំនៅតែឆ្ងល់បន្ទប់ខាងនេះអាហ្នឹងគេធ្វើសម្រាប់ដាក់អីអាយ៉ាគេដាំដើមឈើនៅគៀនហ្នឹងទៀតគេបងប្អូនស្អែកស្អាតណាស់ប៉ុន្តែក្រៅថាវានៅតែឆ្ងល់យ៉ាអាបន្ទប់ហ្នឹងចដៅឡើងតាមណាអាបន្ទប់នោះគេធ្វើសម្រាប់ដាក់អីចឹងវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់កុំភ្លេចជួយ follow ផង។